ប្រជុំស្វគមរាជនាមបន្តមកកាន់ការផ្សាយព័ត៌មានសេដ្ឋកិច្ចប្រចាំថ្ងៃពីទូរទស្សន៍ BTV តាមព័ត៌មានសេដ្ឋកិច្ចជាតិជាដំបូងគឺថាអ្នកជំនាញសេដ្ឋកិច្ចនៅកម្ពុជារំពឹងថាការប្រមូលចំណូលថវិកាជាតិនៅក្នុងឆ្នាំ2023នេះអាចសម្រេចបានទៅតាមផែនការដែលរដ្ឋាភិបាលបានគ្រោងទុកខណៈដែលវិស័យជាច្រើននៅកម្ពុជាគឺអាចបន្តលັດធភាពនៅក្នុងការប្រមូលចំណូលថវិកាជាតិនេះ អាយដំបណ្ឌិតគីសេរីវឌ្ឍអ្នកស្រាវជ្រាវសេដ្ឋកិច្ចនៃរាជបណ្ឌិតសភាកម្ពុជាមានប្រសាសន៍នៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2022នេះថាក្របខណ្ឌគោលនយោបាយឆ្នាំ2023របស់រាជរដ្ឋថវិកា al ដែលបានរៀបចំឡើងគឺឈរលើមូលដ្ឋាននៃគោលនយោបាយ மே ក្រូសេដ្ឋកិច្ចនឹងការដាក់ចេញនៅយុទ្ធសាស្ត្រផែនការជាច្រើនដើម្បីធ្វើឲ្យសម្រាប់គូបំរុងជាពិសេសប្រសិទ្ធភាពនៃការប្រមូលចំណូលចូលថវិកាជាតិ ឯកដំបណ្ឌិតបានបញ្ជាក់ថានៅឆ្នាំ2023រាជរដ្ឋាភិបាលក្រុងបង្កើនចំនួនថវិការគាត់ខ្ពស់ជាងឆ្នាំ2022ទោះបីការបង្កើនខ្ពស់ក៏ដោយរាជរដ្ឋាភិបាលនឹងអាចសម្រាប់ការប្រមូលចំណូលបានតាមការគ្រោងទុកគណៈវិស័យនៅក្នុងស្រុកជាច្រើនអាចបន្តលັດតិភាពដល់ការប្រមូលចំណូលជូនរដ្ឋជាពិសេសអាជីវកម្មជាច្រើនដែលមិនទាន់បានបងពុនប្រសិនវិស័យទាំងនេះចូលមកក្នុងប្រព័ន្ធ ហើយក្រុមហ៊ុនរោងចក្រសហគ្រាសអាចប្រកួតប្រជែងគ្នាប្រកបដោយយុទ្ធសាស្ត្រនិងបរិយាប័ន្នបាទចំពោះការប្រមូលចំណូលរបស់រដ្ឋភិបាលនេះខ្ញុំឃើញថារដ្ឋភិបាលកម្ពុជាទៅដាក់ផែនការឲ្យគឺតែងតែប្រមូលបានជំនាញបាទអញ្ចឹងតែងប្រមូលបានជំនាញនេះមានន័យថានៅខាងក្រៅខ្នងនៃវិស័យពុនដាគឺនៅមានសេះសាល់អាជីវកម្មជាច្រើនដែលមិនទាន់បានបង់ពន្ធឬក៏ពន្ធដែលនៅពីក្រោយខ្នង សពតិថាយោងតាមសិក្តីព្រៀងច្បាប់ស្ដីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2023រាជរដ្ឋាភិបាលក្រทรวงប្រមលចំណូលក្នុងប្រទេសថាវិការរដ្ឋឬថាវិការជាតិត្រូវបានក្រងប្រមាណជាង22%នៃផសសមានកំណើនជាង14%ធៀបនឹងច្បាប់ឆ្នាំ2022ចំណែកការចំណាយសរុបថាវិការរដ្ឋឬថាវិការជាតិក៏ត្រូវបានក្រងស្មើចិត្ត30%នៃផសស មានកំណើន13%ធៀបនឹងច្បាប់ឆ្នាំ2022